កាលពីដើមឡើយមានរឿងមួយដំណើរថាមានបុរសម្នាក់មានប្រពន្ធយ៉ាងស្រស់ស្អាតខ្លាំងណាស់ទើបបានតែរៀបការថ្មីនឹកបានបណ្ដើរគ្នាទៅសួរសុខទុក្ខសាច់ញាតិនៅតាមផ្លូវធัวដំណើរក៏មានកំឡោះពីរនាក់បានឃើញនារីដ៏ស្រស់ស្អាតនេះហើយក៏មានចិត្តស្រឡាញ់ចង់បាននាងពួកវាគិតថាយើងធ្វើដូចម្ដេចនឹងបានចៅម្នាក់ឆ្លើយថាងាយទេឯងគិតទៅរកជ័យរទេសគោមកបប៉ុន្តែឯងមិនស្គាល់អញបើឯងសួរឯងកុំប្រាប់ថារទេសចូលឯងប្រាប់ថាចន្ទោលថានឹមទៅវិញទៅកំឡោះម្នាក់ទៅជ័យរទេសគេមកបឲ្យជួបនឹងបរោះបណ្ដោប្រពន្ធនោះដើរមកដល់ក៏កំឡោះម្នាក់នោះវាសួរថាណែអ្នកអញ្ជើញមកឲ្យឈប់និយាយគ្នាលេងបន្តិចសិនបរោះការប្រពន្ធថ្មីក៏ចូលទៅអង្គុយលេងលុះកំឡោះម្នាក់បរទេមកដល់វាធ្វើជាសួរថានេះហៅអ្វីឯងបុរសប្តីប្រពន្ធឆ្លើយប្រាប់ថាគេហៅរទេសមែនឬឯងបុរសនោះថាមែនបើមែនឯងហ៊ានភ្នាល់នឹងខ្ញុំទេបុរសនោះសួរថាអ្នកឯងមានទ្រព្យអីភ្នាល់នឹងយើងទៅកំឡោះនោះថាបើខ្ញុំចាញ់ខ្ញុំនៅជាខ្ញុំអ្នកបើខ្ញុំឈ្នះសុំតែប្រពន្ធអ្នកបុរសនោះគេថាប្រកាសជាគេហៅរទេសមែននឹងខ្លាចអ្វីក៏ព្រមភ្នាល់នឹងគេទៅទើបកំឡោះដើរឈោសួរទៅអ្នកបរទេសចង្អុលទៅសួរទៅចន្ទោលកំឡោះអ្នកបរទេសប្រាប់ថានេះគេហៅចន្ទោលចង្អុលសួរទៅនឹមថានេះគេហៅនឹមនេះគេហៅទូកនេះគេហៅត្រាយនេះគេហៅព្រែកនេះគេហៅកង់នេះគេហៅខ្នងកង់នេះគេហៅត្រប៉ងដល់ឆ្លើយរួចសពគ្រប់កំឡោះនោះសួរទៅបរិសជាប្តីថាឥឡូវគេមិនហៅរទេសទេបើដូច្នោះតែញ៉ាឯងព្រមចាញ់យើងឲ្យប្រពន្ធមកយើងឬមិនដេញបរិសជាប្តីនោះមិនព្រមដល់ប្រកែកទៅមិនឈ្នះគេដណ្ដើមយកប្រពន្ធទៅបានបរិសនោះមិនសុខចិត្តទៅប្តឹងចៅក្រមឲ្យទៅកោះហៅចៅទាំងពីរនោះមកជំនុំកំឡោះទាំងពីរនាក់នោះវាសុកចៅក្រមកាត់សេចក្តីថាត្រូវចាញ់គេហើយត្រូវឲ្យប្រពន្ធទៅគេហើយបុរសនោះខឹងណាស់ត្បិតគេយកប្រពន្ធទៅបានដើរផងយំផងដើរបន្តិចទៅប្រទះសុភាតន្សាយសួរថាធ្វើបានជាយំបងបុរសនោះប្រាប់តាមដំណើរសពគ្រប់សុភាតន្សាយថាបើដូច្នេះបងឯងកុំភ័យរកតែជែកមកឲ្យយើងស៊ីសិនយើងទៅជួយជំនុំឲ្យបានប្រពន្ធមកវិញបុរសនោះអរណាស់ខំទៅរកជែកមកឲ្យសុភាតន្សាយស៊ីជ័យរួចហើយដើរទៅជាមួយបុរសនោះទៅដល់សួរចៅក្រមថាលោកកាត់សេចក្តីគេនោះតើដូចម្ដេចខ្លះចៅក្រមឆ្លើយប្រាប់តាមដំណើរសពគ្រប់សុភាតន្សាយថាលោកកាត់សេចក្តីមិនទាន់អស់ទេបើដូច្នេះខ្ញុំសូមកាត់សេចក្តីនេះផងឲ្យសុខចិត្តទាំងពីរខាងសុភាតន្សាយសួរកំឡោះដែលយកប្រពន្ធគេមកនោះថាមាក់ទាំងពីរនាក់កាលភ្នាល់គ្នាថាដាក់អ្វីបុរសនោះឆ្លើយថាដាក់ប្រពន្ធសុភាតន្សាយសួរទៅកំឡោះនោះថាត្រង់ណាហៅប្រពន្ធបើអ្នករកឃើញយកទៅចោះបើរកមិនឃើញទេអរប្រពន្ធទៅគេវិញទៅកំឡោះនោះចាប់ត្រង់ដៃសុភាតន្សាយថានេះគេហៅទៅដៃទេវាចាប់ត្រង់ជើងសុភាតន្សាយថានេះគេហៅជើងទេវាចាប់ត្រង់នេះក៏ថាមិនមែនត្រង់នោះក៏ថាមិនមែនហើយប្រាប់ថារួមទាំងអស់គ្នាទៅគេហៅប្រពន្ធឯរទេក៏ដូចគ្នាគឺគេហៅចន្ទោលនឹមទូកត្រាយព្រែកធ្នង់ត្រប៉ងរួមទាំងអស់នេះទៅហៅថារទេបើដូច្នេះឯងយកប្រពន្ធគេមិនបានទេឲ្យមកគេវិញសុភាតន្សាយឲ្យកំឡោះនោះយកប្រពន្ធមកវិញសុភាតន្សាយស្ដីឲ្យលោកចៅក្រមថាបងកាត់សេចក្តីនេះស៊ីតែសំណួរគេគ្មានត្រង់តាមច្បាប់អីសោះបុរសនោះប្រពន្ធមកវិញក៏អរណាស់លើកដៃសំពះសុភាតន្សាយថាលោកកាត់សេចក្តីនេះពេញហៅត្រង់ហើយឲ្យលោកបានសម្បត្តិសួរនិព្វានសូមអរគុណបងប្អូនដែលបានចំណាយពេលដ៏មានតម្លៃយកចិត្តទុកដាក់ស្ដាប់ព្រោះថាការស្ដាប់រឿងពិតជាមានប្រយោជន៍ណាស់បងប្អូន